សូគឺជាកម្មវិធីទីមួយរបស់ក្រុមហ៊ុនម៉ាក់នាឡិកាដៃ iSport ដែលគាត់រៀបចំឡើងដើម្បីគាំទ្រទៅលើវិស័យឆ្នៃម៉ូដរបស់កម្ពុជាយើងថ្ងៃនេះតោះគឺពួកយើងទាំងអស់គ្នាបានរៀបចំនៅ casting ដើម្បីឲ្យអ្នកដែលស្រឡាញ់ខាងផ្នែកវិស័យដាម៉ូដមិនថាអ្នកដារ៉ាម៉ូដែលអាជីពឬក៏អ្នកដែលមានសមត្ថភាពឲ្យគាត់បានចូលរួមក្នុងការបង្ហាញសមត្ថភាពដើម្បីឲ្យពួកយើងអាចជ្រើសរើសអ្នកដែលមានសមត្ថភាពដើរបង្ហាញនៅក្នុងកម្មវិធីតែម៉ូដែលដែលយើងនឹងជ្រើសរើសថ្ងៃនេះគឺយើងនឹងជ្រើសរើសម៉ូដែលដែលស្តង់ដារនិងមាន talent ដើម្បីដើរម៉ូដនៅក្នុងថ្ងៃទី9ខែ11ក្នុងកម្មវិធីរបស់ iWatch Time of Fashion ក្នុងនាមខ្ញុំបាទជា Fashion Designer ម្នាក់គោលបំណងរបស់ខ្ញុំចង់ឲ្យម៉ូដែលទាំងអស់ត្រូវចេះបង្ហាញពីសមត្ថភាពនៅក្នុងថ្ងៃដើរម៉ូដឲ្យគាត់ចូលដឹងអំពីសម្លៀកបំពាក់នៃការឆ្នៃម៉ូដចាថ្ងៃនេះគឺជាថ្ងៃ casting សម្រាប់ជ្រើសរើសម៉ូដែលថ្មីដែលមានសមត្ថភាពចាសម្រាប់ចូលរួមនៅក្នុងកម្មវិធី Time of Fashion របស់យើងដែលរៀបចំដោយក្រុមហ៊ុន iBot ហើយខ្ញុំជឿជាក់ថានឹងរកឃើញ